chung khos chbap dak ta luk nau Vietnam kompong bomplaing prai chheu nau Kampuchea tam rok phiep thmey sarom computer min luk computer krup prapheit thmey nang muay tak laptop desktop all in one printer hau nang somphre computer krup prapheit chmuoy nang sevakam chuchul tamneak tamnao 092 nang 093 97 97 08 Men secretary reka pi prochia porot nau srok snuol khat krochech ban ai dang tha chmuoy chuing chuong khos chbap dal men tiang chmuoy khmae nang chmuoy Vietnam ban nom khnie dak chuong tam rotyun samyong kai chnai yok to luok nau prateh Vietnam tam trok de 3 nang konlai stok tok sthat nau trok phnom chwe knong khum swai chreh doy men ka bong prak oy anya thua krup lomnap thana pol keu achivakam chuong chuong chlong dan nih ban ptuh ko krak lang veng kraoy pi សកម្មភាពមួយរយៈក្រោយទទួលបានព័ត៌មានពីប្រជាពលរដ្ឋនៅថ្ងៃទី28ខែវិច្ឆិកាឆ្នាំ 2022អង្គភាពសារព័ត៌មាន TNM បានចាត់ឲ្យក្រុមការងារនៅខេត្តក្រចេះចុះទៅអង្កេតនិងបានឃើញរថយន្តដឹកធ្យូងខុសច្បាប់ជាច្រើនគ្រឿងដែលសុទ្ធតែជាប្រភេទរថយន្ត Samsung កែច្នៃកំពុងរងចាំភ្លើងខៀវពីមន្ត្រីច្រកការពារព្រំដែនអនុញ្ញាតឲ្យពួកគេឆ្លងដែនក្រោយបង់ប្រាក់រួចនិងបានដឹកបន្តយកទៅលក់នៅប្រទេស Vietnam តែម្ដងប្រភពពីប្រជាពលរដ្ឋម្នាក់សូមមិនបញ្ចេញអត្តសញ្ញាណបានឲ្យដឹងថាការដឹកជញ្ជូនឈូងទាំងនេះមិនមែនជាការផ្គត់ផ្គង់ទីផ្សារក្នុងស្រុកទេគឺពួកគេធ្វើអាជីវកម្មដឹកលក់ឆ្លងដែនទៅវៀតណាមពលគឺមានទាំងក្រុមដឹកពេលថ្ងៃនិងក្រុមដឹកពេលយប់មិនដែលដាច់ឡើយដូចហែកឋិនអីចឹងរីឯសមត្ថកិច្ចច្រកព្រំដែនគឺចាំតែអង្គុយរាប់ក្បាលរថយន្តយកលុយប៉ុណ្ណោះមានអាជ្ញាធរណាចុះមកបង្ក្រាបទេគេបង់លុយបណ្
ដែលលួចធ្វើឡប្លិតនៅក្នុងព្រៃតាមបណ្ដាស្រុកនានាដឹកយកមកស្តុកទុកនៅឃ្លាំងក្នុងឃុំស្វាយជ្រៃដើម្បីដឹកលក់បន្តទៅវៀតណាមប្រជាពលរដ្ឋនៅមូលដ្ឋានខាងលើបានសំណូមពរដល់លោកឧត្តមស្នេហ៍តូអ៊ូសុបណ្ណាក្នុងការនគរបាលខេត្តក្រចេះសូមមេត្តាពិនិត្យមើលមន្ត្រីតាមច្រកនីមួយៗក្នុងខេត្តក្រចេះនិងទីតាំងស្តុកទុកជួងខុសច្បាប់មួយចំនួនដែលកំពុងរួមចំណែកបំផ្លាញព្រៃឈើនៅកម្ពុជាតាមរយៈការដើរប្រមូល
ប្រព័ន្ធការងារទី 29 ខែវិច្ឆិការុះទូរស័ព្ទចូលគ្មានអ្នកទទួល TNM ទូរទស្សន៍អនឡាញនៅកម្ពុជា